បាទជំរាបសួរបងប្អូនសូមស្វាគមន៍ការវិលជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងបន្ត part of speech យើងជាបន្តទៀតហើយមេរៀនយើងជាបន្តនេះគឺយើងសិក្សាទៅលើ formation of adjective ទម្រង់នៃការបង្កើតគុណនាមអញ្ចឹងនៅក្នុងវគ្គនេះបងប្អូននឹងចេះដឹងអំពីការបង្កើតគុណនាមដោយការបន្ថែម al ឬក៏បន្ថែម ail នៅខាងចុងពាក្យណាអញ្ចឹងយើងបង្កើតគុណនាមដោយការបន្ថែម al នៅខាងចុងហើយនឹងពាក្យ ail នៅខាងចុងដើម្បីបានជា adjective ឥឡូវពាក្យមួយចំនួនបងប្អូនឃើញដូចជាពាក្យថា economical គឺមានន័យថានៃសេដ្ឋកិច្ចវាមកពី economy នេះគឺសេដ្ឋកិច្ចដល់ពេល economical ប្រែថានៃសេដ្ឋកិច្ច economical អញ្ចឹងយើងមានពាក្យ al នៅខាងចុង formal គឺយើងមានពាក្យ al នៅខាងចុងដែរប្រែថាដែលជាផ្លូវការ formal ដែលជាផ្លូវការណា formal ឬក៏ដែលជាធម្មតាគេ formal ហើយពាក្យ cultural នោះគឺមានន័យថានៃវប្បធម៌វាមកពីពាក្យថា culture វប្បធម៌ដល់ពេល cultural យើងមាន al នៅខាងចុងអញ្ចឹងមានន័យថានៃវប្បធម៌ cultural ហើយពាក្យ natural ក៏អញ្ចឹងដែរអញ្ចឹងពាក្យ natural នោះគឺមាន al នៅខាងចុងណាប្រែថានៃធម្មជាតិឬក៏តាមបែបធម្មជាតិ natural មួយទៀតគឺ spiritual គឺយើងមាន al នៅខាងចុងអញ្ចឹងយើងអានថា spiritual ហ្នឹងគឺមានន័យថាខាងផ្លូវចិត្តឬក៏ខាងផ្លូវអារម្មណ៍អញ្ចឹងពាក្យ spiritual ហ្នឹងគឺមានន័យថាខាងផ្លូវចិត្តឬក៏ខាងផ្លូវអារម្មណ៍វាមកពីពាក្យ spirit ហើយមួយទៀតគឺ federal ពាក្យ federal ហ្នឹងគឺយើងមាន al នៅខាងចុងដែរ federal ហ្នឹងមានន័យថា federal ហ្នឹងគឺមានន័យថានៃសហព័ន្ធណានៃសហព័ន្ធ federal អញ្ចឹងបងប្អូនគឺពាក្យដែលយើងបានអាននេះគឺសុទ្ធសឹងតែជាគុណនាមដែលមានបញ្ចប់ទៅដោយ al នៅខាងចុងវាណាដូចជាពាក្យ economical អូខេនៃសេដ្ឋកិច្ចឬខាងផ្នែកសេដ្ឋកិច្ច formal ប្រែធម្មតាឬក៏ជាផ្លូវការ cultural ប្រែថានៃវប្បធម៌ឬក៏តាមវប្បធម៌ natural ប្រែថាធម្មជាតិឬក៏តាមធម្មជាតិ spiritual ខាងផ្លូវអារម្មណ៍ឬក៏ខាងផ្លូវវិញ្ញាណfederal នោះគឺមានន័យថានៃសហព័ន្ធណា federal អញ្ចឹងពាក្យ logical នឹងប្រែថាដោយសមហេតុផលណាដែលសមហេតុផលដែល logical ដែលសមហេតុផលដែលសមរម្យនឹងទទួលយកបាន logical ដែលសមស្របតាមតថភាពជាក់ស្ដែង logical cultural នឹងប្រែថានៃវប្បធម៌ political ប្រែថានៃនយោបាយនៃរឿងនយោបាយ political legal នឹងមានន័យថាដែលស្របច្បាប់សមស្របតាមច្បាប់ legal financial គឺមានន័យថា financial គឺមានន័យថានៃហិរញ្ញវត្ថុ financial official ប្រែថាដែលជាលក្ខណៈផ្លូវការណាដែលជាលក្ខណៈផ្លូវការ official crucial គឺមានន័យថាដែលសំខាន់ crucial ដែលសំខាន់ industrial គឺមានន័យថានៃឧស្សាហកម្មខាងផ្នែកឧស្សាហកម្មឬក៏មួយទៀតមានន័យថាដែលឧស្សាហ៍ព្យាយាម industrial អញ្ចឹងនេះគឺទាក់ទងជាមួយ adjective យើងដែលមាន al ណានៅខាងចុងឬក៏ ial នៅខាងចុងអូខេឥឡូវបងប្អូនយើងដល់ note សម្គាល់ណា note សម្គាល់ verb plus all យើងមានពាក្យមួយចំនួនយើងយកកិច្ចសព្ទបូកជាមួយ all វាមិនមែនជា adjective ទេគឺវាស្មើនឹង noun គឺវាស្មើនឹងនាមអញ្ចឹង verb បូកជាមួយពាក្យ all ហ្នឹងគឺស្មើនឹងពាក្យនាមឧទាហរណ៍ដូចជា approve ទៅជា approval ទៅជា approval approve មានន័យថាយល់ព្រមឬដល់ពេល approval ទៅជា noun ប្រែថាការយល់ព្រម approval remove ប្រែថា remove ហ្នឹងគឺប្រែថាផ្លាស់ថ្មីឬក៏យកចេញ remove
tôi chia removal ប្រែថាការផ្លាស់ថ្មីឬក៏ការយកចេញវាជា noun ណាវាជា noun purpose ហ្នឹងpropose ហ្នឹងគឺមានន័យថាស្នើ propose ស្នើដល់ពេល proposal គឺជា noun ប្រែថាការស្នើសុំ proposal ការស្នើសុំអញ្ចឹងវាជា noun កាលវានៅជា propose វាជា verb ប្រែថាស្នើសុំដល់ពេលយើងថាយើងដាក់ al នៅខាងចុង proposal ប្រែថាការស្នើសុំ arrive ហ្នឹងប្រែថាមកដល់ជា verb ណា arrive មកដល់ទៅជា arrival ហ្នឹងប្រែថាការមកដល់ arrival អញ្ចឹងគឺ al នៅខាងចុងណាហើយពាក្យ withdraw ហ្នឹងមានន័យថាដកថយណា withdraw ហ្នឹងដកថយទៅជា withdrawal ហ្នឹងប្រែថាការដកថយ withdrawal ការដកថយwithdrawal ការដកថយ dismiss ហ្នឹងបណ្ដេញណាបណ្ដេញឬក៏បញ្ឈប់ពីការងារឬក៏ពីអ្វីផ្សេង dismiss ដល់គេសរសេរថា dismissal មានន័យថាការបណ្ដេញឬក៏ការបញ្ឈប់ dismissal អូខេអញ្ចឹងបងប្អូនគឺយើងយកកិរិយាសព្ទយើងយក verb បូកជាមួយពាក្យ all នៅខាងចុងពាក្យហ្នឹងវាคล้ายទៅជា noun คล้ายទៅជានាមណា approve ទៅជាពាក្យ approval remove ទៅជា removal propose ទៅជា proposal arrive ទៅជា arrival withdraw ទៅជា withdrawal dismiss ទៅជា dismissal អូខេsome more example តើឥឡូវយើងឧទាហរណ៍បន្ថែម financial situation is in difficulty financial situation is in difficulty ស្ថានភាពសេដ្ឋកិច្ចឬក៏ស្ថានភាពហិរញ្ញវត្ថុគឺស្ថិតនៅក្នុងភាពលំបាកលំបិនអញ្ចឹងបងប្អូនកន្លែងមកពាក្យ financial ហ្នឹងមកពីពាក្យ finance មានន័យថាហិរញ្ញវត្ថុដល់ situation ស្ថានភាពអញ្ចឹងយើងប្រែពីស្ថានភាពមុនមកអញ្ចឹង financial situation មានស្ថានភាពហិរញ្ញវត្ថុ is in difficulty គឺស្ថិតនៅក្នុងភាពលំបាក our country can develop according to cultural and natural resources our country ប្រទេសរបស់យើងអាចអភិវឌ្ឍយោងតាមឬក៏អាស្រ័យលើប្រភពធនធានធម្មជាតិនិងវប្បធម៌អញ្ចឹងបងប្អូនកន្លែងមើលពី our country មានន័យប្រទេសរបស់យើង can នឹងប្រែថាអាច develop ប្រែថាអភិវឌ្ឍ according to នឹងប្រែថាដោយយោងតាមឬក៏ប្រែថាតាមរយៈអូខេ cultural នឹងប្រែថាវប្បធម៌ natural ធម្មជាតិហើយពាក្យ resources នឹងប្រែថាធនធានណាអញ្ចឹងយើងប្រែថាប្រភពធនធានធម្មជាតិនិងវប្បធម៌អូខេ political crisis is a big problem in Thailand political crisis is a big problem in Thailand វិបត្តិនយោបាយនៅគឺជាបញ្ហាធំនៅក្នុងប្រទេសថៃអញ្ចឹងបងប្អូនកន្លែងមើលពាក្យ political នេះយើងរៀនមិញប្រែថានៃនយោបាយដែលទាក់ទងនឹងនយោបាយហើយពាក្យ crisis ប្រែថាវិបត្តិអញ្ចឹង political crisis យើងប្រែពី crisis មុនមកវិបត្តិនយោបាយ is គឺជា a big problem គឺជាបញ្ហាធំមួយ in Thailand នៅក្នុងប្រទេសថៃ Khmer is the official language in Cambodia Khmer is the official language in Cambodia ភាសាខ្មែរគឺជាភាសាផ្លូវការនៅក្នុងប្រទេសកម្ពុជា Khmer is the official language in Cambodia ភាសាខ្មែរគឺជាភាសាផ្លូវការនៅក្នុងប្រទេសកម្ពុជា Khmer is the official language in Cambodia Cambodia was under French colonial from 1863 to 1953 Cambodia was under French colonials Cambodia ប្រទេសកម្ពុជាគឺស្ថិតនៅក្រោមអាណានិគមបារាំងអញ្ចឹងពាក្យថា under នឹងស្ថិតនៅក្រោម French colonial ពាក្យ colonial ហ្នឹងគឺមានន័យថាអាណានិគមអញ្ចឹងអាណានិគមបារាំង from ពីឆ្នាំ1863 1863
1863 to 1953 ទៅដល់ឆ្នាំ1953 I want Cambodia to become an industrial country I want Cambodia ខ្ញុំចង់ឲ្យប្រទេសកម្ពុជា become ក្លាយជាប្រទេសឧស្សាហកម្មអញ្ចឹង I want ខ្ញុំចង់ Cambodia នឹងមានន័យប្រទេសកម្ពុជា to become ប្រែថាដើម្បីក្លាយជា an industrial country មានន័យថាប្រទេសឧស្សាហកម្មមានន័យប្រទេសដែលលូតលាស់ខាងផ្នែកឧស្សាហកម្ម My brother was nominated as a legal advisor My brother was nominated as a legal advisor អញ្ចឹងពាក្យ nominated មានន័យថាជ្រើសរើសណាជ្រើសតាំងឈ្មោះអ្នកទីប្រឹក្សាតាមទីប្រឹក្សាច្បាប់ទីប្រឹក្សាផ្នែកច្បាប់អូខេអញ្ចឹងពាក្យ legal នឹងច្បាប់នៃច្បាប់ដល់ពេល advisor មានន័យទីប្រឹក្សាណាទីប្រឹក្សាខាងផ្នែកច្បាប់អញ្ចឹងបងប្អូនប្រុសរបស់ខ្ញុំ My brother was nominated គឺត្រូវបានគេជ្រើសតាំងឲ្យចូលឈ្មោះជា as ប្រែថាជាពេលហ្នឹង a legal advisor ជាទីប្រឹក្សាខាងផ្នែកច្បាប់អូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយយើងនឹងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយ